ដុកទ័រវេកផាំងគាត់នៅតែនិយាយតាក់ទងជាមួយនឹងការថ្លែងសន្ទរកថាជាមួយនឹងពិភពលោកអីអញ្ចឹងទៅចំពោះ Fighter គឺបានចាត់ការជាមួយនឹងក្រុមរបស់ Luffy នៅខាង Bonnie គឺបានចាត់ការជាមួយនឹងតា Certain ឡើងប៉ើងតែម្ដងសម្បីតែគូម៉ាហ្នឹងគាត់គឺបានមើលឃើញជាមួយនឹងកូនស្រីរបស់ខ្លួនផងដែរទាំងស្នាមញញឹមនៅពេលហ្នឹងប្រូគីដូរីបានស្រែកថាមើលទៅលើលើហ្នឹងគឺមានសំពៅសៅសិនសិននេះដែលកំពុងតែធ្លាក់ចុះមកខាងក្រោមអូស៊ុបហ្នឹងគឺថាភ័យមែនតែនស្រែករកតែប្រេះឲ្យជួយចំពោះគ្នាគ្នារបស់ពួកគេនៅលើសំពៅហ្នឹងតបខ្លួនមិនចង់ជាប់នោះទេដុកទ័រវេកផាំងបាននិយាយតាក់ទងជាមួយនឹងរឿងរ៉ាវរបស់ Cody Roger មុនពេលដែល Cody Roger មុនពេលដែលគាត់ស្លាប់ហ្នឹងគាត់ក៏បាននិយាយតាក់ទងជាមួយនឹងកំណប់ One Piece ក៏ដូចជាកំណប់របស់គាត់ឲ្យមនុស្សជាតិទាំងអស់គ្នាទៅស្វែងរកជាមួយនឹងកំណប់ទាំងហ្នឹងទៅចំពោះឯខាង Shang ឯនេះវិញហ្នឹងក៏កំពុងតែធ្វើដំណើរប៉ុន្តែគាត់ហ្នឹងគឺថាផឹកស្រាតតែស្វឹងខ្លាំងមែនតែន Lucky ខំហាមគាត់ដែរតែហាមអត់ឈ្នះនោះទេក្រោយមកសាច់រឿងក៏បានកាត់ទៅដល់ទីតាំងរបស់បាគីកូនចៅរបស់បាគីនៅតែជាទុកចិត្តទៅលើបាគីជានិច្ចពីព្រោះតែរឿងរ៉ាវអាត់កំបាំងរបស់ Cody Roger ដែលត្រូវបាន Dr. វេកាផាំងប្រកាសហ្នឹងពួកទាំងអស់គ្នាគឺបានស្ដាប់ឮនៅគុក Impel នេះវិញហ្នឹងពួកអ្នកទោសចង់បះបោរខ្លាំងមែនតែនពួកទាហានជើងទឹកឯនេះវិញពិតជាមិនពេញចិត្តជាមួយនឹងការនិយាយរបស់ Dr. វេកាផាំងនោះឡើយហើយយើងក៏បានឃើញជាមួយនឹងវត្តមានរបស់ Kobe នៅទីហ្នឹងដែរ Kobe គាត់ក៏បាននិយាយដែរថា Luffy ចង់ក្លាយទៅជាស្ដេចចោរសមុទ្រប៉ុន្តែគាត់មិនអនុញ្ញាតនោះទេត្រូវតែរារាំង Luffy ក្នុងការស្វែងរកកំណប់ One Piece មួយហ្នឹងឲ្យតតែបានដោយឡែកតាក់ទងជាមួយនឹង Cross Guild ឯនេះវិញហ្នឹងពួកកូនចៅរបស់បាគីហ្នឹងពិតជារំភើបមែនទែននៅពេលដែលដឹងរឿងរ៉ាវអាត់កំបាំងពិសេសតាក់ទងជាមួយនឹង Cody Roger ជាច្រើនហ្នឹងនៅពេលនេះសម្បីតែកាប៉ាតែនរបស់ខ្លួនក៏មានវត្តមាននៅទីតាំងរបស់ពួកគេអញ្ចឹងពួកគេនឹងស្វែងរកកំណប់មួយហ្នឹងឲ្យឃើញជាជាមិនខាននោះឡើយចំពោះខាងកូនចៅរបស់ Blackbeard ដែលជា Devon ហ្នឹងគឺបានតាក់ទងទៅកាន់ Blackbeard តាក់ទងជាមួយនឹងរឿងរ៉ាវរបស់ Karin Pa ហ្នឹងចង់យករឿងរ៉ាវពិសេសប្រាប់ទៅកាន់ Blackbeard Blackbeard ក៏បានឲ្យគេប្រាប់ផងដែរប៉ុន្តែបើរឿងរ៉ាវទាំងអស់ហ្នឹងមិនមានលក្ខណៈពិសេសនោះទេគាត់នឹងសម្លាប់ Karin Pa ដោយផ្ទាល់ដៃរបស់គាត់តែម្ដងចំពោះឯសាច់រឿងរបស់យើងគឺបានកាត់ទៅដល់មនុស្សយន្ត Elmet ឯនេះវិញកំពុងតែប្រយុទ្ធជាមួយនឹងតាចាស់ទាំង5ប៉ុន្តែត្រូវបានអាតាជ្រូកព្រៃហ្នឹងគាត់បានវាយប្រហារទៅកាន់ដៃរបស់ Elmet ទៅហើយហើយចំណែក Den Muchi របស់ Dr. Wei កាផាំងហ្នឹងគឺបានធ្លាក់ទៅខាងក្រោមក៏ដូចជាដាច់សវ៉ាតែម្ដងជាមួយនឹងរឿងរ៉ាវពិសេសចុងក្រោយដែលមិនបាននិយាយចំពោះក្រុមមនុស្សយក្សហ្នឹងពិតជាមានការព្រួយបារម្ភជាមួយនឹង Iron Giant ដែលជា Elmet ហ្នឹងខ្លាំងណាស់ចំណែកតាសិដ្ឋិនដែលបានបែកបាក់នៅរាងកាយរបស់គាត់គាត់ក៏បានផ្គុំរាងកាយរបស់គាត់ត្រឡប់មកវិញចំណែកខាង Chopper អីឯនេះវិញត្រូវបានតា Naturo ដេញតាមពីក្រោយប្រកិតជាមួយនឹងគេមែនតែនហើយនៅខាង Luffy ឯនេះវិញហ្នឹងគឺបានសួរទៅកាន់ Elmet ដែលថាតើមនុស្សយន្តយក្សម្នាក់ហ្នឹងគេមិនមានបញ្ហាអីទេអីនៅពេលហ្នឹង Elmet និយាយថានៅពេលនេះគាត់ដឹងហើយថា Luffy ម្នាក់ហ្នឹងមិនមែនជាJoy Boy នោះឡើយហើយ Luffy ក៏បានសួរដែរថាហេមនុស្សយន្តណាតើលោកហ្នឹងបានច្រឡំខ្ញុំជាមួយនឹងនរណានរណាដែលលោកបានស្គាល់ពីមុនមកមែន Elmet គាត់បានតបវិញថាមនុស្សម្នាក់ហ្នឹងប្រៀបដូចជា Luffy ក៏ដូចជាដូចនឹង Luffy ខ្លាំងណាស់ Elmet ក៏បាននិយាយបន្តទៀតថាសុំទោសផងដែលខ្ញុំមិនអាចធ្វើឲ្យលោកខ្លាចទៅជាស្ដេចដែលគាត់ចង់និយាយតាក់ទងជាមួយនឹង Joy Boy នឹងឯង Luffy នឹងឆ្ងល់មែនតែនចំណែក Elmet ក៏បានសួរទៅកាន់ Luffy ថាតើគេមានឈ្មោះអីគេ Luffy បាននិយាយថាខ្ញុំមានឈ្មោះថា Monkey D. Luffy ថ្ងៃអនាគតខ្ញុំនឹងក្លាយទៅជាស្ដេចនៃចោរសមុទ្រចំពោះមនុស្សយន្ត Elmet ហ្នឹងក្រោយពីឮថា Luffy មានត្រកូល D ហ្នឹងគាត់ពិតជាមានការភ្ញាក់ផ្អើលមែនតែនក៏ដូចជានិយាយដែរថានៅពេលនេះហ្នឹងគាត់មានរឿងរ៉ាវមួយដែលត្រូវជួយ Luffy ក្រោយតែពីនិយាយអញ្ចឹងចប់ហើយដៃរបស់គាត់គឺបានចុចជាមួយនឹងប៊ូតុងមួយចេញមកជាមួយនឹងខ្សែក៏ដូចជាទាញខ្សែនឹងចេញបញ្ចេញជាមួយនឹង Haki ដ៏ខ្លាំងសន្ធោសន្ធៅ 懐かしいリズムを聴かせてくれてせない。一体誰の。 គេវិញសំបីតាអ៊ីមូហ្នឹងក៏មានការឈឺចាប់ជាមួយនឹងហាគីរបស់ចយបយផងដែរចំណែកសំពៅសាសាន់សានីហ្នឹងគឺបានធ្លាក់មកលើទឹកហើយនៅពេលនេះអត់អីនោះទេតាណាត់ជីរ៉ូគឺបានទៅដល់វិមានរបស់គេវិញឧសុបឈប់ប៉ាពិតជាមានការភ្ញាក់ផ្អើលមែនតែនៅទីបំផុតពួកគេអាចត្រឡប់មកដល់ទីកន្លែងដែលមានសុវត្ថិភាពវិញហើយចំពោះឯណាមីហ្នឹងក៏បានស្រែកសួរទៅកាន់ Luffy ថាតើពួកអាបីសាច់ទាំងនឹងទៅណាទៅដែល Luffy និយាយថាគាត់អត់ដឹងនោះទេគាត់ដឹងត្រឹមថាហាគីមិញបញ្ជូនពួកគេទៅដល់ទីណាផ្សេងបាត់ទៅហើយចំពោះឯដូរីនិងប្រូគីឯនេះវិញហ្នឹងក៏មានការភ្ញាក់ផ្អើលបងដែរថាអីគេហាគីហ្នឹងបានចេញពីមនុស្សយន្តយក្សមួយហ្នឹងមិនមែនប៉ុន្តែពួកគេក៏បានគិតដែរថាមនុស្សយន្តមិនអាចមានហាគីនោះទេហាគីទាំងនេះច្បាស់ជាហាគីរបស់អ្នកណាផ្សេងជាជាមិនខាននោះឡើយហើយអ្វីដែលរឹតតែសំខាន់ហាគីមួយនេះខ្លាំងជាងហាគីរបស់ឆាងទៅទៀតដែលសប្តាហ៍ថ្ងៃហាគីរបស់ឆាងគឺខ្លាំងជាងគេប៉ុន្តែបែរជាមានអ្នកដែលមានហាគីខ្លាំងជាងឆាងចំពោះ សាន់ជីក៏បានសួរទៅកាន់ណាមីមិនអីទេអីណាមីក៏និយាយថានាងអត់អីនោះទេប៉ុន្តែអ៊ីឌីសុនភីថាគូរ៉ាអីហ្នឹងគឺបានបាត់បង់ជីវិតអស់ទៅហើយដោយឡែកងាកមកមើលតាសើថនណែវិញដែលគាត់មានរាងកាយពិតនៅលើកោះអ៊ិចហេតហ្នឹងអត់បានត្រឡប់ទៅដល់វិមានរបស់គាត់វិញនោះទេគាត់បានដើរទៅពីមុខអេលម៉ែតយកតែម្ដងចំពោះអេលម៉ែតឯណែវិញហ្នឹងគាត់ក៏បានស្រមៃជាមួយនឹងរឿងរ៉ាវអតីតកាលរបស់គាត់ដែលកាលនោះហ្នឹងចយបយបាននិយាយដែរថានៅពេលវេលាជាក់លាក់មកដល់ឯងត្រូវតែប្រើវាខ្ញុំនឹងបញ្ចូលហាគីរបស់ខ្ញុំទុកនៅក្នុងខ្លួនរបស់ឯងណាអេលម៉ែតខ្ញុំដឹងថាខ្ញុំមិនមានជីវិតរស់នៅបានយូរដូចជាឯងនោះឡើយអេលម៉ែតនៅថ្ងៃដែលឯងមានគ្រោះថ្នាក់ដល់ជីវិតក៏ដូចជាថ្ងៃដែលឯងចង់ការពារជាមួយមនុស្សដែលឯងគិតថាសំខាន់សម្រាប់ឯងឯងត្រូវតែប្រើប្រាស់វាដើម្បីការពារពួកគេក៏ដូចជាការពារអាយុជីវិតរបស់ខ្លួនឯងគេចផុតពីគ្រោះថ្នាក់ទាំងហ្នឹងហើយតម្រាំតែថ្ងៃនោះមកដល់ហ្នឹងខ្ញុំក៏ប្រហែលជាបាត់បង់ជីវិតមុនឯងបាត់ទៅហើយណាអេលម៉ែតចំពោះអេលម៉ែតហ្នឹងគាត់ពិតជាសប្បាយចិត្តមែនតែនក្រោយពីគាត់ដឹងថាមាននៅផ្នែកមួយនៃចយបយមកនៅជាមួយនឹងគាត់គឺជារឿងរ៉ាវដែលគាត់សប្បាយចិត្តបំផុតហើយមួយទៀតទោះបីជាចយបយគាត់បាត់បង់ជីវិតក៏ដោយក៏ចយបយនៅតែគិតអំពីខ្លួនគាត់ទៅទៀតអេលម៉ែតពិតជាអរគុណចយបយខ្លាំងណាស់ក៏ប៉ុន្តែពេលបច្ចុប្បន្នអេលម៉ែតគាត់គឺបាន shut down ជាមួយនឹងម៉ាស៊ីនរបស់គាត់ស្របពេលដែលឮសំឡេងចយបយនិយាយថាមិនអីទេអេលម៉ែតខ្ញុំនឹងនៅអតីតកាលមួយនេះការពីឯងជានិច្ចណាអេលម៉ែតចំពោះខាងមនុស្សយៈឯនេះវិញហ្នឹងគឺបានក្រឡេកមើលទៅជុំវិញខ្លួនរបស់ពួកគេគឺបានដឹងដែរថាពួកទាហានជើងទឹកសន្លប់អស់ហើយគឺជាឱកាសដែលពួកគេរត់ចាកចេញចំពោះលូហ្វីក៏និយាយដែរថានេះគឺជាហាគីស្ដាច់តើជាហាគីស្ដាច់មែនដែរឬអត់មនុស្សយន្តយៈប៉ុន្តែមនុស្សយន្តអេលម៉ែតមិនបានឆ្លើយតបនោះទេហើយចំណែកហានខុកឯនេះវិញដែលជាហានខុកតូចហ្នឹងគឺបានស្រែកដែរថាពួកក្រុមលូហ្វីរត់ហើយពួកអាលងីលងើអើយឆាប់ងើបឡើងឲ្យលឿនឡើងមកចាប់លូហ្វីចំពោះលូហ្វីក៏បានស្រែកអរគុណអេលម៉ែតប៉ុន្តែអេសឆាំងតូចហ្នឹងគឺថារំភើបមែនតើឲ្យតែលឺពាក្យសម្ដីរបស់លូហ្វីលាកពាក្យអីពាក្យទៅឲ្យតែលឺគឺសប្បាយចិត្តយកតែម្ដងជាចុងក្រោយក្រុមរបស់លូហ្វីក៏បានធ្វើដំណើរចាកចេញទៅតែម្ដងជាមួយនឹងសំពៅរបស់ពពួកមនុស្សយក្សដែលនៅពេលនេះលូហ្វីក៏បានខ្លាចមិនជាមនុស្សធម្មតាដែលសារតែគាហ្វាយនឹងអស់ធម្មពលទៅហើយហើយដូរីនិងប្រូគីបានសួរដែរថានៅពេលនេះលូហ្វីអត់អីទេអីចំណែកអ៊ូសុបសប្បាយចិត្តមែនទែនក្រោយដឹងថាពួកគេនឹងធ្វើដំណើរទៅកាន់កោះអែលបាអាសប្បាយចិត្តមកជុំនោះទេងុំស្រេចហើយជឹមបេអីអញ្ចឹងទៅដែលជឹមបេឯនេះវិញហ្នឹងគាត់ក៏សប្បាយចិត្តជាមួយនឹងពួកអ៊ូសុបដែរជឹមបេបានលើកឡើងដែរថាគាត់នឹកស្មាននោះទេដែលអាចរត់គេចផុតដូចថាតថភាពនៅជុំវិញខ្លួនរបស់ពួកគេគឺពិតជាពិបាកក្នុងការរត់គេចមែនទែនប៉ុន្តែពេលនេះគឺអាចរត់គេចបានហើយចំណែកម៉ូហ្គានដែលជាស្ដេចនៃព័ត៌មានឯនេះវិញហ្នឹងគាត់គឺបានដបជាមួយនឹងព័ត៌មានជាច្រើនមិនថារឿងរ៉ាវរបស់ឡរឿងរ៉ាវរបស់គីតរឿងរ៉ាវរបស់លូហ្វីគាត់ដឹងទាំងអស់តែអ្វីដែលសំខាន់គាត់ចង់យករឿងរ៉ាវលូហ្វីទៅចោះថាលូហ្វីគឺជាអ្នកសម្លាប់ដុកទ័រវេកាផាំងដែលនៅពេលហ្នឹងវីវីអត់ពេញចិត្តនោះទេវីវីថាបែកនឹងបោកព័ត៌មានទៀតហើយ fake news ដូចជាព័ត៌មានថៃអញ្ចឹងវីវីខំប្រកែកជាមួយនឹងមូហ្គានមែនតែនប៉ុន្តែមូហ្គាននិយាយដែរថាបើនាងនៅតែនិយាយច្រើនទៀតហ្នឹងគាត់នឹងឲ្យនាងចុះពីលើកន្លែងរបស់គាត់ថែមទាំងឲ្យពួកទាហានជើងទឹកដឹងថានាងមានវត្តមាននៅទីនេះផងដែរហើយចំពោះឯរឿងរ៉ាវដែលថាទឹកនឹងលិចទៅលើផ្ទៃផែនដីហ្នឹងក៏អត់ខ្វល់ទេដោយសារតែផ្ទះរបស់គាត់ហោះហ្នឹងគាត់មិនមែនទៅនៅលើដីណាលិចអីលិចទៅក៏អត់ខ្វល់ចំណែកឯសាន់តូម៉ារូហ្នឹងគាត់ក៏បានរត់គេចផងដែរប៉ុន្តែយើងក៏បានឃើញជាមួយនឹងគីសារូកំពុងតែធ្វើដំណើរទៅលើជាមួយនឹងដិនដិនមូឈីរបស់អាខៃនូអាខៃនូបានសួរថាអឺពួកអាដែងពួកឯងហ្នឹងងាប់អស់ហើយមែនបានជាមិនលើកទូរស័ព្ទរបស់អញអាខៃនូហ្នឹងគាត់ខឹងគាត់ចង់ដឹងថាស្ថានភាពវាមិនហើយក្រោយមកគីសារូក៏បានលើកហើយនិយាយថែមទៀតថាស្អីគេអាខៃនូនិយាយអីអញអញហើយថ្លង់ម្លេះវើយអាខៃនូក៏បានស្រែកទៅវិញថាបូសាលីណូមានរឿងអីនៅទីតាំងហ្នឹងហើយមនុស្សគ្រប់គ្នាវាយ៉ាងម៉េចហើយគីសារូបានតបវិញថាមនុស្សគ្រប់គ្នាហ្នឹងគឺបានដេកដួលសន្លប់អស់ហើយសល់តែកិតតែម្នាក់ឯងតែប៉ុណ្ណោះអាខៃនូក៏បានសួរតាក់ទងជាមួយនឹងតាសើថិនដែរប៉ុន្តែនៅពេលនេះគីស្រូថាអត់អីនោះទេចំណែកសាន់តូម៉ារូក៏បានរត់ទាំងទឹកភ្នែកនឹងឯងចំពោះអាខែនោះក៏បានស្រែកបន្តទៀតថាបូសាលីណូតើឯងនឹងធ្វើការធ្វើប្រហែសទេអីអត់យកចិត្តទុកដាក់ធ្វើការទេយ៉ាហើយគីស្រូហ្នឹងគឺបានតបជាមួយនឹងអាខៃនូវិញថាអាខៃនូយើងចង់សួរឯងរឿងមួយតើឯងធ្លាប់ដែរសម្លាប់មិត្តភក្តិដ៏ជិតស្និទ្ធរបស់ឯងពីមុនមកឬអត់ហាអាខៃនូក្នុងការនិយាយរបស់គីស្រូបណ្ដើហ្នឹងទឹកភ្នែកលីឡំបណ្ដើជាមួយនឹងអនុស្សាវរីយ៍បណ្ដើបណ្ដើជាមួយនឹងដុកទ័រវេកាផាំងក៏ដូចជានឹកឃើញពេលដែលគាត់បានសម្លាប់ជាមួយនឹងមិត្តដ៏ជិតស្និទ្ធរបស់ខ្លួនផ្ទាល់ដៃរបស់ខ្លួនឯងតែម្ដងចំពោះគីស្រូទឹកភ្នែកកាន់តែហូរខ្លាំងទៅខ្លាំងទៅក៏ដូចជាបានលើកដិនដិនមូឈីសួរទៅកាន់អាខៃនូវិញថាឯងបានថាឲ្យខ្ញុំធ្វើការលេះលោះដោយមិនយកចិត្តទុកដាក់មែនទេបើឯងខ្វាក់ខ្លាំងណាស់ឯងមកមើលផ្ទាល់ភ្នែកឯងមកថាខ្ញុំធ្វើការលេះលោះដោយតែឯងបាននិយាយមែនឬអត់ហាអាខៃនូក្រោយតែពីគីស្រូសឡុតអាខៃនូវិញអញ្ចឹងហើយណាអាខៃនូក៏បាននិយាយដែរថាសុំទោសផងបងប្រុសខ្ញុំបានមិនយល់ពីបងប៉ុន្តែនៅពេលនេះនឹងចាំនិយាយគ្នានៅពេលក្រោយចោះក្រោយពីអាខៃនូបិទទូរស័ព្ទហើយនឹងនៅពេលនេះគីស្រូបានត្រឹមតែអង្គុយយំម្នាក់ឯងចំណែកសាន់ជីឯវិញបានទៅដើរមើលសាកសពរបស់ដុកទ័រវេកាផាំងនឹកឃើញជាមួយនឹងរឿងរ៉ាវដែលដុកទ័រវេកាផាំងនិយាយដែរថាមិនបាច់ការពារគាត់នោះទេគួរតែទៅការពារបននីវិញ ទៅគាត់ចង់ឲ្យ Bonnie នៅមានជីវិតទុកឲ្យគាត់ជាអ្នកស្លាប់ព្រោះគាត់ស្លាប់ហើយវាអត់មានរឿងរ៉ាវច្រើនទៀតដែលពួកទាហានជើងទឹកដេញតាមពួកគេនោះទេកាត់ទៅពីសប្តាហ៍មុនមុនពេលដែល Luffy មកដល់កោះ Egghead Pythagoras Dr. Vegapunk ហើយនិង Saka គឺបានធ្វើការជាមួយគ្នាយ៉ាងជិតស្និទ្ធក៏ដូចជារកឃើញដែរថា Mother Flame មួយចំណែកតូចត្រូវបានពួកគេនឹងលួចទៅហើយអ្នកដែលលួចនឹងគឺជា Dr. Vegapunk ម្នាក់ក្នុងចំណោមពួកគេនឹងឯងក្រោយមកពួកគេក៏បានលើកហេតុផលដែរថាក្រៅពីពួកគេទាំង3នាក់មាន Dr. Vegapunk 4នាក់ទៀតក្នុងចំណោមពួកគេច្បាស់ជាមានម្នាក់ដែលជាអ្នកលួច Mother Flame ចេញទៅ Dr. Vegapunk ពិតប្រាកដបានយកថានេះគឺជា Lilith Lilith គឺជាអ្នកក្បត់អីនឹងឯងក៏ប៉ុន្តែមួយសប្តាហ៍ក្រោយមកពេលនេះពួកគេបានរកឃើញជាមួយនឹងជនក្បត់ពិតប្រាកដហើយដែល Pythagoras បានដើរទៅប្រាប់ពួកគេដែរថាអ្នកដែលជនក្បត់ពិតប្រាកដមិនមែន Lilith នោះទេអ្នកដែលក្បត់ពិតប្រាកដគឺជាយកទៅវិញនោះទេក្រោយពីលឺអញ្ចឹងហើយ Dr. Vegapunk និង Saka នឹងមានការភ្ញាក់ផ្អើលមែនតើមិននឹកស្មានថាយកគឺជាជនក្បត់នោះឡើយព្រោះតែយកហ្នឹងគាត់បានផ្ដាច់នៅតំណែងតំណងខួរក្បាលរបស់គាត់ជាមួយនឹង Punk Record អញ្ចឹងអាទង្វើតិចតួចតិចតួចតិចតួចអីហ្នឹងដែលគេមិនបានចាប់បានហ្នឹងគឺយកបានលួចលាក់ហើយយកហ្នឹងគឺបានទៅប្រាប់រាជរដ្ឋាភិបាលថាពួកគេទាំងអស់គ្នាដែលជា Dr. Vegapunk បានសិក្សាជាមួយនឹង100ឆ្នាំនៃភាពប្រទេសស្អាតដែលយើងនិយាយថា Void Century នឹងឯងក្រោយពីបានដឹងអញ្ចឹងហើយ Dr. Vegapunk ចេះតែឆ្ងល់ថាម៉េចបានជាពួកទាហានជើងទឹកមួយចំនួនមកលេងពួកគេជាញឹកញាប់ម្ល៉េះចំពោះឲ្យ6ថ្ងៃបន្ទាប់ហ្នឹងឃើញដែរថាកោះលូលូសៀនហ្នឹងត្រូវបានគេកំទេចដោយសារតែពួកទាហានជើងទឹកមានជាមួយនឹងអាវុធបុរាណក៏ដូចជា Mother Flame Mother Flame ត្រូវបានពួកសត្វសមុទ្រវិទ្យាសាស្ត្ររបស់ Dr. Vegapunk ដឹកទៅឲ្យពួកតាចាស់ទាំង5នឹងឯងក្នុងការសាកល្បងចំពោះ Dr. Vegapunk គាត់ពិតជាឈឺចាប់មែនទែនដែលអ្វីដែលគាត់ខំសិក្សាស្រាវជ្រាវបែរជាទៅសម្លាប់មនុស្សពេញមួយប្រទេសមួយកោះមួយនឹងតែម្ដងនេះគឺជាកំហុសមួយដែលគាត់មិនអាចលើកលែងឲ្យខ្លួនឯងនោះឡើយហើយរឿងរ៉ាវបន្ទាប់នៅពេលនេះគាត់គួរតែបកអាក្រាតអំពីពួករាជរដ្ឋាភិបាលឲ្យទៅកាន់មនុស្សបានដឹងនៅគ្រាមួយពេលដែលគាត់ទៅដល់មនុស្សយន្ត Elmet ហ្នឹងយកគាត់ក៏បានដើរទៅជួបជាមួយនឹង Dr. Vegapunk គឺបានសួរនាំគ្នាលេងអីអញ្ចឹងទៅ Dr. Vegapunk គាត់ថាគាត់មកទីនេះដើម្បីធ្វើការសិក្សាស្រាវជ្រាវជាមួយនឹងមនុស្សយន្តយក្សមួយហ្នឹងចំពោះយកក៏និយាយដែរថាសង្ឃឹមថាពេលឆាប់ឆាប់ Mother Flame នឹងត្រូវបានសិក្សាជោគជ័យអីអញ្ចឹងទៅចំណែក Dr. Vegapunk គាត់គឺបានលួចដាក់ជាមួយនឹង Den Muchi ដើម្បីធ្វើការចាក់បញ្ចាំងក្រោយពេលដែលគាត់ស្លាប់នឹងឯងឲ្យទៅកាន់មនុស្សបានដឹងទីបំផុតពួកគេគឺបានទៅដល់បន្ទប់មួយទៀតហើយចំពោះបន្ទប់មួយនេះគឺជាបន្ទប់ដើម្បីលុបបំបាត់ការចងចាំពួកគេចង់លុបបំបាត់ការចងចាំរបស់ពួកគេក្នុងការដែលពួកគេបានយក Den Muchi ទៅដាក់ជាមួយនឹងមនុស្សយន្ត Elmet ទីបំផុតពួកគេគឺបានបិទជាមួយនឹងការចងចាំរបស់ពួកគេហើយ Dr. Vegapunk ងើបឡើងមកវិញនឹងឆ្ងល់ដែរថាពួកគេទាំងអស់គ្នាមកទីនេះដើម្បីធ្វើអីពួកគាត់អត់បានដឹងនោះទេព្រមទាំងបានសួរគ្នាទៅវិញទៅមកទាំងមានការងឿងឆ្ងល់មែនតើ Dr. Vegapunk គាត់ក៏បានលូកកប៉ៅឃើញជាមួយនឹងស្រោមសំបុត្រចេញមកមួយដែល Dr. Vegapunk ខ្លួនឯងក៏និយាយដែរថា Dr. Vegapunk នៅពេលនេះប្រហែលជាមានការភ្ញាក់ផ្អើលហើយហើយ Dr. Vegapunk ខ្លួនគាត់គឺបានសរសេរសំបុត្រទុកឲ្យខ្លួនឯងមើលនឹងឯងហើយណាមួយវិញទៀតគាត់និយាយរឿងរ៉ាវមួយចំនួនតាក់ទងជាមួយនឹងការដែលគាត់សិក្សាជាមួយនឹង Void Century ពួកទាហានជើងទឹកបានដឹងហើយបន្តិចទៀតពួកទាហានជើងទឹកនឹងមកសម្លាប់គាត់ប៉ុន្តែបានប្រាប់ថាយកគឺជាមនុស្សដែលក្បត់នោះទេចំពោះ Dr. Vegapunk ក្រោយពីគាត់បានលាងខួរក្បាលរបស់គាត់ពីអាទិត្យមុនហ្នឹងគាត់គឺបាននិយាយដែរថាគាត់អាចស្លាប់នោះទេចុងក្រោយទីបំផុតហ្នឹងពួកទាហានជើងទឹកគឺបានមកអុកឡុកជាមួយនឹងកោះរបស់គាត់ពិតមែន Luffy គឺបានមកដល់ពិតមែនអញ្ចឹងហើយនៅពេលនេះពួកគាត់គឺបានគិតយល់ហើយអញ្ចឹងគាត់ត្រូវតែស្លាប់ក៏ប៉ុន្តែអំឡុងពេលដែលមុនដែលគាត់ស្លាប់ហ្នឹងដែលគាត់និយាយមួយ Sanji ហ្នឹងគាត់គឺបាននិយាយលេងជាមួយនឹង Sanji ដែរថាកំណប់ One Piece ត្រូវបាន Roger ឃើញនៅពេលនេះអ្នកដែលត្រូវឃើញបន្ទាប់ខ្ញុំគិតថាគឺជាក្រុមរបស់ឯងណា Sanji សង្ឃឹមថាក្រុមរបស់ឯងនឹងរកឃើញកំណប់ One Piece នឹងឲ្យបានចំពោះ Sanji នេះវិញគឺបានសម្លឹងមើលទៅកាន់ Luffy ក៏ដូចជាមានក្តីមុតមមក្នុងការស្វែងរក One Piece ស្រាប់ពេលដែល Bonnie អោបជាមួយនឹងឪពុកហើយនៅពេលនេះសំពៅរបស់ពួកគេគឺបានធ្វើដំណើរទៅកាន់ Elbaf នៅពេលនេះសាច់រឿងរបស់យើងគឺ slash តែប៉ុណ្ណឹងរងចាំទស្សនាវីដេអូរបស់យើងនៃភាគបន្តនៅសប្តាហ៍ក្រោយៗបន្តបន្ទាប់តែអត់ដឹងថារឿងបន្តភាគក្រោយហ្នឹងគឺវាចេញអត់ទេប្រហែលជាចាំមើលអាទិត្យក្រោយមួយទៀតព្រោះអាទិត្យ។